សូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបន្តចែករំលែកចំណេះដឹងភាសាបារាំងដែលថ្ងៃនេះគឺយើងនឹងបន្តនិយាយអំពីមូលដ្ឋានគ្រឹះភាសាបារាំងហើយថ្ងៃនេះដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីសព្វនាមប្រធាននៅក្នុងភាសាបារាំងអញ្ចឹងអ្នកទាំងអស់គ្នាសូមមើលក្តារខៀនជាមួយខ្ញុំតើកោបាទនៅក្នុងនេះដែរសូមអ្នកទាំងអស់គ្នាពិនិត្យមើល persona មានថាភាសាខ្មែរយើងច្រើនតែនិយាយថាបរោះមានបរោះទី1បរោះទី2បរោះទី1ឯកវចនៈបរោះទី2ពហុវចនៈហោហែអញ្ចឹងទៅនៅក្នុងភាសាបារាំងគឺយើងមានដូចគ្នា persona គឺបរោះណាយើងប្រើថាបរោះហើយជាអ្នកទាំងអស់គ្នាសូមមើលបរោះនោះវាមានចែកចេញជា2ទៀតគេហៅថាបរោះទី1បរោះទី2បរោះទី3ហើយវាមានឯកវចនៈនិងពហុវចនៈណាជាយើងទៅមើលទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាមើលចំណែកឯនេះគឺជា pronoms sujet គឺជាសព្វនាមប្រធានណានៅក្នុងភាសាអង់គ្លេសគេហៅថា subject pronouns មាន I មាន you មាន we មាន they ហៅហែនៅក្នុងភាសាបារាំងយើងមានដូចគ្នាសូមអ្នកទាំងនេះពិនិត្យមើល je គឺមានន័យថាខ្ញុំអញ្ចឹងបើសិនយើងមើលទៅខ្ញុំគឺជាបរោះទី1ឯកវចនៈណាអញ្ចឹងហើយបានជានេះ première personne មានថាបរោះទី1 singulier មានថាឯកវចនៈអញ្ចឹង je គឺជាសព្វនាមប្រធានជាបរោះទី1ឯកវចនៈអូខេបន្តទៀត tu មានថាឯងខ្ញុំជាង tu គឺជាសព្វនាមប្រធានហើយវាជាបរោះទី2ឯកវចនៈ tu est deuxième personne singulier អូខេបរោះទី2ឯកវចនៈ il មានថាគាត់នេះគឺសំដៅទៅលើមនុស្សប្រុស masculin ពេលនេះសូមមើលគាត់គឺជាបរោះទី3ឯកវចនៈ il troisième personne singulier នាងក៏ជាបរោះទី3ឯកវចនៈដែរណា troisième personne singulier ចឹងសូមមើលឡើងវិញណា singulier មានដូចតទៅមានថាបរោះមានបរោះទី1ឯកវចនៈបរោះទី2ឯកវចនៈទី3ឯកវចនៈ je ខ្ញុំ tu ឯង il គាត់ Elle នាងសូមមើលបន្តទៀត Nous មានថាពួកយើងកាលណាយើងនិយាយពួកយើងមានថាជាបរោះទី1ពួកយើងជាបរោះទី1ប៉ុន្តែជាពហុវចនៈមានថាច្រើនអ្នកពួកយើងអូខេ Nous est la première personne plurielle Nous គឺជាសព្វនាមប្រធានជាបរោះទី1ពហុវចនៈសូមមើលតទៅទៀត Vous អ្នកទាំងអស់គ្នាណានៅពេលនេះ vous គឺមាន vous គឺជាសព្វនាមប្រធានហើយ vous គឺជាបរោះទី2ណាបរោះទី2ខ្ញុំនិយាយទៅកាន់អ្នកទាំងអស់គ្នាណាអញ្ចឹងខ្ញុំគឺជាបរោះទី1អ្នកទាំងអស់គ្នាជាបរោះទី2ខ្ញុំជាបរោះទី1ឯកវចនៈអ្នកទាំងអស់គ្នាជាបរោះទី2ពហុវចនៈអូខេ vous deuxième personne plurielle il តើនេះឃើញទេ il នេះគឺមាន s មានថា il pluriel il យើងខាងលើនេះគឺអត់មាន s ទេមានតែ singulier មានថាឯកវចនៈ pluriel មានថាពហុវចនៈ il pluriel អូខេអញ្ចឹងគាត់ជាបរោះទី3ប៉ុន្តែពហុវចនៈតោះនេះខុសគ្នាណាបរោះទី3ប៉ុន្តែឯកវចនៈ Elle មានន័យថាពួកនាងណាពួកនាងឬក៏ពួកគាត់ទៅបើសិនជា
ពួកគាត់ស្រីស្រីហ្នឹងអាយុច្រើនជាងយើងណាពួកគាត់ណាឬក៏ពួកនាងទៅបើមិនជាក្មេងជាងយើងតើក៏ជាបរិះទី3ដែរប៉ុន្តែពហុវចនៈចំណែក Elle ខាងលើនេះគឺជាបរិះទី3ដែរតែឯកវចនៈណាអញ្ចឹង singulier pluriel ចឹងបងប្អូនតន់ទេចំណុចនេះសូមមើលបន្តទៀត je ខ្ញុំណា tu ឯង il គាត់ Elle នាងឬក៏គាត់បើសិនជាគាត់ចាស់ជាងណា Nous ពួកយើង Vous អ្នកទាំងអស់គ្នាឬក៏ពួកអ្នក il pluriel ពួកគាត់ពួកគេ Elle ពួកនាងពួកគាត់ឬក៏ពួកគេប៉ុន្តែស្រីភេទស្រីអូខេជាសូមអ្នកទាំងនេះប្រៀបធៀបជាមួយនឹងភាសាអង់គ្លេសឬក៏ភាសាខ្មែរយើងសូមមើលណាចឹងpronoun sujet បើយើងនិយាយជាភាសាអង់គ្លេសវិញគឺ subject pronoun មានន័យថាជាសព្វនាមប្រធានដូចគ្នាណាចឹង je គឺស្មើនឹង I tu you ដោយសារតែនៅក្នុងភាសាអង់គ្លេសគឺខុសពីភាសាបារាំងភាសាបារាំងគេចែកណាបរិះទី2ហ្នឹងចែកចេញជា2ណាឧទាហរណ៍ថាឯងហើយនឹងអ្នកtu មានថាបរិះទី2ដែរប៉ុន្តែយើងនិយាយសំដៅទៅលើអ្នកដែលមានអាយុស្មើគ្នាមិត្តភក្តិជិតស្និទ្ធឬក៏អាយុតិចជាងយើងចំណែកឯភាសាអង់គ្លេសគឺអត់មានបែងចែកនិយាយទៅកាន់អ្នកធំជាងនិយាយទៅកាន់អ្នកក្មេងជាងទេឬក៏និយាយទៅកាន់អ្នកដែលមានឋានៈខ្ពស់ជាងឬក៏ទាបជាងទេដឹងតែ you ប៉ុន្តែបារាំងគឺបែងចែកណា tu ណាក៏ចំណែកឯ il គាត់ he Elle she nous we Vous you តើនេះឃើញទេ tu vous you ដល់ដែរអត់មានបែងចែកនៅក្នុងភាសាអង់គ្លេសភាសាបារាំងបែងចែកណាអូខេបន្តទៀត they il pluriel elle pluriel they អត់បែងចែកទេអត់មានបែងចែកថាពួកគេប្រុសពួកគេស្រីទេណាប៉ុន្តែភាសាបារាំងបែងចែកអូខេចឹងខ្ញុំសូមបញ្យល់បន្ថែមតើភាសាអង់គ្លេសអត់បែងចែកទេភាសាបារាំងបែងចែកអញ្ចឹងយើងប្រើវាយ៉ាងម៉េចទៅរវាង tu និង vous ចឹងខ្ញុំសូមបញ្ជាក់ថាកាលណាយើងប្រើ vous គឺសំដៅទៅលើការគោរព politesse មានន័យថាយើងនិយាយដោយការគោរពយើងនិយាយទៅកាន់អ្នកដែលមានអាយុច្រើនជាងយើងនិយាយទៅកាន់អ្នកដែលមានឋានៈទូនាទីខ្ពស់ជាងយើងចំណែក tu អាចថាជាមិត្តភក្តិជិតស្និទ្ធអាចនិយាយនៅក្នុងរង្វង់គ្រួសារនៅក្នុងសង្គមបារាំងមានថាឪពុកនិយាយទៅកាន់កូនកូននិយាយទៅកាន់ឪពុកឬក៏ម្ដាយក៏គេប្រើ tu ដែរណាភាគច្រើនគឺគេប្រើ tu នៅក្នុងរង្វង់គ្រួសារចំពោះគ្រួសារខ្លះមានករណីលើកឡើងគេប្រើ vous ហ្នឹងគឺអាស្រ័យទៅលើគ្រួសាររបស់គេណាដែលឡែកតោះនេះរវាង il នេះគឺគាត់ elle នាង il នេះពួកគាត់ elle នេះពួកនាងឬក៏ពួកគាត់ទៅអាស្រ័យទៅលើអាយុរបស់គាត់ណាបើយើងចង់និយាយថាពួកនាងមានថាជាក្មេងៗណាពួកនាងពួកគេអញ្ចឹងមកណាអូខេអញ្ចឹងសូមអ្នកទាំងអស់គ្នារងចាំទស្សនាវីដេអូបន្តបន្ទាប់ខ្ញុំនឹងចែករំលែកអំពីការយក pronoun sujet នីមួយៗហ្នឹងធ្វើវាឲ្យទៅជា clear ទៅជាប្រយោគដែលយើងហាត់ប្រើទាំងអស់គ្នាដើម្បីឲ្យឆាប់ចេះភាសាបារាំងអញ្ចឹងសូមអ្នកទាំងអស់គ្នារងចាំទស្សនាវីដេអូបន្តទៀតMerci beaucoup, au revoir, bonne journée.